តុក្កតាចេះនិយាយដែលខ្ញុំចង់បានបំផុតឥឡូវហ្នឹងបានមកដល់ដៃខ្ញុំហើយអ្នកនរគ្នានិយាយវិថាឡងខ្ជូតមែនតើហ្មងខ្ញុំរកទិញយូរហើយប៉ុន្តែរកអត់បានទេប៉ុន្តែថ្ងៃនេះចៃដន្យអីទៅទិញអីវ៉ាន់ទៅឃើញអ្នកនរគ្នាចង់បានយូរហើយដល់ពេលឃើញអញ្ចឹងចាំការទៀតយកហ្មងទៅហើយអ្នកនរគ្នាឃើញអត់គឺឡើងខ្ជូតមែនតើហ្មងបន្ទាប់ពីទិញហើយក៏ខ្ញុំបានទៅយកអីវ៉ាន់ដោយសារតែខ្ញុំមានអីវ៉ាន់ថ្មីមកពីខាងណាសិកាទៀតហើយនិយាយទៅដោយសារតែរបស់ខ្ញុំប្រើប្រាស់នឹងអស់ច្រើនពេកហើយរបស់ខ្លះខ្ញុំចង់សាករបស់ថ្មីថ្មីឥឡូវគាត់ send ឲ្យខ្ញុំអ្នកនរគ្នាគឺមកកបោប្រដោយសួរថាណាគេមិនសប្បាយចិត្តបើបើកមកគឺថាឡងសិតតែអីវ៉ាន់ហើយឡងធ្ងន់មែនតើឃើញខ្មៅដៃគូចិញ្ចើមនេះហើយឡងស្រឡាញ់មែនតើហ្មងអ្នកនរគ្នាព្រោះអីឡងខ្ជូតប្រដោយហើយគាត់ design គូខ្លួនឯងក្នុងមួយដើមតម្លៃធំតែ3រៀលជាងហើយហើយគូចេញទៅសាយច្បាស់ច្បាស់ស្អាតហ្មងហើយសាប៊ូដុសខ្លួនរបស់ brand ណាសិកានេះវិញគឺល្អខ្លាំងមែនតើមកអ្នកគ្នាដុសទៅគឺក្លិនក៏អូបឈ្ងុយជាប់នឹងស្បែកហ្មងហើយជាពិសេសហើយគឺថាគេមានច្រើនពណ៌ច្រើនក្លិនសម្រាប់ឲ្យយើងជ្រើសរើសទៀតហើយយើងអាចជ្រើសរើសទៅតាមប្រភេទស្បែករបស់យើងទៀតជាពិសេសខ្ញុំប្រើអស់ឡើង2ដបហើយអ្នកគ្នាឥឡូវបានមកដបទី3ហើយនេះបាទនេះវិញគឺជា cushion ហើយនឹង blush របស់ brand ណាសិកាអ្នកគ្នានិយាយពី blush ណាសិកាឥឡូវគេមានថែម2ពណ៌ទៀតណាចឹងសរុបមកគឺមាន13ពណ៌ហើយហើយប្រភេទ hybrid blush នេះគឺលាបទៅស្អាតមែនតើហ្មងមកទៅសាច់របស់គេទៅគឺដឹងហើយអ្នកគ្នាឡើងទន់តនិយាយពីថាពណ៌របស់គេគឺឆ្ងាញ់មែនតើហ្មង watermelon នេះអ្នកគ្នាដឹងហើយគឺថាសម្បូរមិនក៏ប្រើត្រូវដែរហើយជាពិសេសគឺជាប់បានយូរមែនតើហ្មងអ្នកគ្នាចឹងបន្ទាប់ពីហ្នឹងមកអានេះគឺជា cushion ណាដោយសារតែខ្ញុំប្រើ cushion មិនមែនអស់តែ1 2អីទៅគឺអស់ឡើង4ដែរអ្នកគ្នាចឹងឥឡូវហ្នឹងគឺយើង unboxing ជាមួយ cushion ថ្មីហ្មងទៅណោះ unboxing make up ហើយឥឡូវយើងចូល unboxing អីវ៉ាន់ដែលយើងបានទិញវិញម្ដងអានេះវិញគឺមានជាមួយនឹងកាបូបបែប princess នេះឡើងស្អាតមែនតើហ្មងហើយមកចូលជាមួយនឹងតុក្កតារបស់យើងវិញអូនអ្នកគ្នានៅក្រៅស្អាតខ្លាំងណាស់ហើយអាហ្នឹងបន្ទាប់ពីយើងដាក់ថ្មទៅគឺយើងអាចប៉ះក្បាលវាប៉ះទ្រុងវាទៅគឺវាអង្គើវានិយាយឯអ្នកគ្នាតែឃើញតុក្កតាចេះនិយាយចឹងកុំបើកចោលគីឡូប៉ះដៃទៅប៉ះវាកដាយប់អីចឹងស្លន់ភ័យអីទៅព្រោះអីអានេះទៅប៉ះគឺវានិយាយឯអ្នកគ្នាហើយវាអង្គើចឹងនិយាយទៅដៃរបស់គេអីឡើងខ្ជូតប្រោយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកគ្នាbye bye។